កាន់តែក្តៅហើយមន្ត្រីដូចគ្នាធ្វើរបាយការណ៍คล้ายៗដូចគ្នាតែវាសនាខុសគ្នាលោកផៃវណ្ណៈប្រលេះចំតែម្ដងនៅថ្ងៃទី18ខែឧសភាឆ្នាំ2026នេះលោកផៃវណ្ណៈបានធ្វើការបង្ហោះសារនៅលើគណនីភ័យផ្លូវការរបស់លោកដោយប្រលេះចំទៅលើមន្ត្រីដូចគ្នាធ្វើរបាយការណ៍คล้ายៗដូចគ្នាតែមានវាសនាខុសគ្នាដោយលោកបានបង្ហោះសារបែបនេះថាខ្ញុំបានផ្សាយករណីគ្រោះថ្នាក់ចរាចរណ៍ដែលបណ្ដាលឲ្យស្ត្រីម្នាក់ស្លាប់នៅក្រុងបាត់ដំបងខេត្តបាត់ដំបងតាំងពីខែកុម្ភៈឆ្នាំ2026រហូតមកដល់សប្តាហ៍ថ្ងៃនេះមានរយៈពេលជិត3ខែហើយខ្ញុំផ្សាយជាបន្តបន្ទាប់ប៉ុន្តែមន្ត្រីនគរបាលចរាចរណ៍ខេត្តបាត់ដំបងចេញសេចក្តីបំភ្លឺភូតភរប្រជាពលរដ្ឋភូតភរថ្នាក់ដឹកនាំដោយខ្លែងឯកសារខ្លែងជនបង្ករួចបញ្ជូនសំណុំរឿងទៅអัยការអមសាលាដំបងខេត្តបាត់ដំបងដើម្បីយករួចខ្លួនលោកផៃវណ្ណៈបានបន្តទៀតថាជនបង្កពិតប្រាកដឈ្មោះសយបូរ៉ាថៅកែផ្សារទំនើបហេងឆៃលីក្រុងបាត់ដំបងតែមន្ត្រីនគរបាលចរាចរណ៍ខេត្តបាត់ដំបងខ្លាយរបាយការណ៍ដាក់ឈ្មោះសាលសាណាវីជាជនបង្កទៅវិញបច្ចុប្បន្នឈ្មោះសាលសាណាវីបានសារភាពហើយថាគាត់មិនបានបើករថយន្តបុកស្ត្រីរងគ្រោះនៅក្រុងបាត់ដំបងបណ្ដាលឲ្យស្លាប់នោះទេអ្នកបើកបររថយន្តបុកស្ត្រីរងគ្រោះបណ្ដាលឲ្យស្លាប់គឺឈ្មោះសយបូរ៉ាថៅកែផ្សារទំនើបហេងឆៃលីក្រុងបាត់ដំបងនៅក្នុងសំណេរដដែលលោកផៃវណ្ណៈបានរៀបរាប់បន្តទៀតថាតុលាការខេត្តបាត់ដំបងបានចេញដីកាឲ្យតាមចាប់ឈ្មោះសយបូរ៉ាមកទទួលខុសត្រូវចំពោះមុខច្បាប់តែជនថោកទាបឈ្មោះសយបូរ៉ាបានរត់គេចខ្លួនទៅប្រទេសសង្ហបុរីតាំងពីល្ងាចថ្ងៃទី8ខែឧសភាឆ្នាំ2026លោកផៃវណ្ណៈបានរៀបរាប់បន្តទៀតថាក្រុមគ្រួសារជនរងគ្រោះមិនចង់វែងឆ្ងាយទេតែសុំឲ្យឈ្មោះសយបូរ៉ាដែលជាជនបង្កពិតប្រាកដចេញមុខមកដោះស្រាយដោយផ្ទាល់មិនអាចឲ្យអ្នកដទៃដែលមិនមែនជាជនបង្កមកចរចារកដំណោះស្រាយនោះទេក្រុមគ្រួសារជនរងគ្រោះប្រយ័ត្នប្រយែងផ្លូវច្បាប់ព្រោះបើក្រុមគ្រួសារជនរងគ្រោះចរចាជាមួយអ្នកដទៃទទួលសំណងពីអ្នកដទៃថ្ងៃក្រោយសយបូរ៉ានឹងប្តឹងគ្រួសារជនរងគ្រោះនិងប្តឹងអ្នកសារព័ត៌មានថែមទៀតដោយគេគិតថាអ្នកដទៃដោះស្រាយជនរងគ្រោះក៏ទទួលដំណោះស្រាយដូច្នេះសយបូរ៉ាមិនពាក់ព័ន្ធទេល្បិចកលទុច្ចរិតបែបនេះគេដឹងច្បាស់ព្រោះនៅខេត្តបាត់ដំបងឈ្មោះសយបូរ៉ាមានទំនាក់ទំនងជិតស្និទ្ធជាមួយអភិបាលខេត្តស្នងការខេត្តនិងថ្នាក់ដឹកនាំក្រសួងមហាផ្ទៃហេតុនេះហើយបានខ្ញុំផ្សាយជិត3ខែថ្នាក់ដឹកនាំក្រសួងមហាផ្ទៃរួមទាំងអភិបាលខេត្តស្នងការខេត្តបាត់ដំបងគ្មានប្រតិកម្មគ្មានការស៊ើបអង្កេតស្រាវជ្រាវសំណុំរឿងខ្លែងរបាយការណ៍ភូតកុហកបិទបាំងការពិតករណីគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យស្ត្រីម្នាក់ស្លាប់នៅក្រុងបាត់ដំបងកាលពីថ្ងៃទី16ខែកុម្ភៈឆ្នាំ2026ខ្ញុំដឹងថាមេចរាចរណ៍ខេត្តបាត់ដំបងរួមទាំងជនថោកទាបឈ្មោះសយបូរ៉ាកំពុងរត់ការស្វែងរកអន្តរាគមន៍ពីអ្នកមានអំណាចដើម្បីកុំឲ្យខ្ញុំផ្សាយប៉ះពាល់ដល់ទង្វើថោកទាបរបស់ពួកគេខ្ញុំបានសន្យាខ្លួនឯងរួចហើយបើជនថោកទាបសយបូរ៉ាមិនដោះស្រាយសងសំណងដល់ជនរងគ្រោះហើយថ្នាក់ដឹកនាំក្រសួងមហាផ្ទៃមិនស្រាវជ្រាវស៊ើបអង្កេតករណីមន្ត្រីនគរបាលចរាចរណ៍ខេត្តបាត់ដំបងខ្លែងរបាយការណ៍ភូតកុហកបិទបាំងការពិតករណីគ្រោះថ្នាក់ចរាចរណ៍ដែលបណ្ដាលឲ្យជនរងគ្រោះស្លាប់ខ្ញុំនឹងបន្តផ្សព្វផ្សាយរហូតដល់ក្រុមគ្រួសារជនរងគ្រោះទទួលបានយុត្តិធម៌ខ្ញុំសំណូមពរអ្នកធំអ្នកមានអំណាចមួយចំនួនដែលចង់ជួយជនថោកទាបឈ្មោះសយបូរ៉ានិងជួយមេចរាចរណ៍ខេត្តបាត់ដំបងមេត្តាដកខ្លួនថយទុកឲ្យច្បាប់ចាត់វិធានការកុំលើកលែងនៅថ្ងៃដដែលលោកផៃវណ្ណៈបានបង្ហោះសារបន្ថែមទៀតថាមន្ត្រីដូចគ្នាធ្វើរបាយការណ៍คล้ายៗដូចគ្នាតែមន្ត្រីក្រសួងពាណិជ្ជកម្មត្រូវដកតំណែងបណ្ដេញចេញពីក្របខ័ណ្ឌចំណែកឯមន្ត្រីនគរបាលចរាចរណ៍ខេត្តបាត់ដំបងធ្វើរបាយការណ៍คล้ายៗដែរនៅរួចខ្លួនព្រោះមានមេកាងការពារ